បាទ6ទូកបាទលេចធ្លោជាងគេហើយក៏ជាទូកដែលមានល្បឿនបាទកម្ពូលតារាងហើយបាទរបស់ខេត្តកំពង់ចាមបាទចង់ដឹងថាទូកបាទនៅក្នុងវីដេអូនេះបាទចំនួន6ទូកមានទូកណាខ្លះបាទសូមទស្សនាបាទជាមួយខ្ញុំដូចតទៅបាទទូកទី1នេះគឺបាទដែលមានឯកសណ្ឋានពណ៌បៃតងដែលកំពុងតែធ្វើការអំបាទសាកល្បឿននេះគឺជាទូកដែលមានឈ្មោះថាបាទសៀសែនជ័យបារមីដេជះបាទទូកងឈ្មោះសៀសែនជ័យបារមីដេជះគឺជាទូកដែលស្ថិតនៅក្នុងវត្តសាកោបរិយព្រែកលាវបាទឃុំរកាអាស្រុកកងមាសខេត្តកំពង់ចាមបាទទូកនេះគឺជាទូកដែលមានឈ្មោះបោះសំឡេងហើយក៏ជាទូកមួយដែលតែងតែបាទធ្វើការចូលរួមប្រណាំងបាទសឹងតែគ្រប់កម្មវិធីហើយមិនថាចិត្តឬក៏ឆ្ងាយមិនថាក្រៅខេត្តឬក៏ក្នុងខេត្តទេបាទតែងតែមានវត្តមានរបស់ទូកបាទសៀសែនជ័យបារមីដេជះនេះបាទជារឿយរឿយៗបាទចូលដល់ទូកទី2បាទទូកទី2នេះគឺជាទូកដែលមានឈ្មោះថាបាទដីដោះសែនជ័យបារមីព្រះអង្គខ្មៅបាទទូកងឈ្មោះដីដោះសែនជ័យបារមីព្រះអង្គខ្មៅគឺជាទូកដែលស្ថិតនៅក្នុងវត្តបទុមរតនដីដោះបាទភូមិទី2បាទសង្កាត់វាលវងក្រុងកំពង់ចាមរបស់ខេត្តកំពង់ចាមបាទទាំងលបឿនទាំងគេឈ្មោះបាទបងប្អូនពិតជាស្គាល់ហើយបាទដីដោះសែនជ័យបារមីព្រះអង្គខ្មៅបាទគឺជាទូកដែលមានលបឿនបាទយើងចាត់ទុកថាជាទូកដែលមានលបឿនកំពូលកំពូលណានៅក្នុងខេត្តកំពង់ចាមបាទក្រៅពីការប្រកួតថ្នាក់ជាតិបាទទូកដីដោះសែនជ័យបារមីព្រះអង្គខ្មៅក៏តែងតែចូលរួមបាទប្រកួតប្រណាំងបាទនៅក្នុងកម្មវិធីរបស់ខេត្តកំពង់ចាមនេះផ្ទាល់តែម្ដងបាទចូលដល់ទូកទី3បាទសម្រាប់ទូកទី3នេះគឺជាទូកដែលមានឈ្មោះថាមហាធិបតីរស្មីជ្រៃមាសបាទទូកមហាធិបតីរស្មីជ្រៃមាសគឺជាទូកដែលស្ថិតនៅក្នុងវត្តសវណ្ណជ្រៃមាសបាទភូមិជ្រែកឃុំបាធាយស្រុកបាធាយខេត្តកំពង់ចាមបាទទូកមហាធិបតីរស្មីជ្រៃមាសនេះបាទបើសិនជានិយាយពីល្បឿនរបស់គាត់បាទនាពេលបច្ចុប្បន្ននេះគឺបាទមិនធម្មតាទេបាទនៅក្នុងឆ្នាំ2025នេះគឺល្បីល្បាញមែនទែនបាទក្នុងចំណោមទូកទាំងអស់នៅក្នុងវីដេអូនេះគឺបាទសុទ្ធសឹងតែជាទូកដែលមានល្បឿនហើយដែលខ្ញុំយកមកបង្ហាញបងប្អូនបាទបាទចូលដល់ទូកទី4បាទសម្រាប់ទូកទី4នេះគឺជាទូកដែលមានឈ្មោះថាមហាតុនសាយតេជោសែនជ័យបាទទូកមហាតុនសាយតេជោសែនជ័យគឺជាទូកដែលស្ថិតនៅក្នុងវត្តរាយប៉ាយឃុំរាយប៉ាយស្រុកកងមាសខេត្តកំពង់ចាមបាទបងប្អូនពិតជាស្គាល់ហើយបាទមហាតុនសាយបាទហើយនាពេលបច្ចុប្បន្ននេះគឺមានទៅដល់ទៅ2ទូកបាទគឺមហាតុនសាយផ្លោះនិងមហាតុនសាយតេជោសែនជ័យបាទជាក់ស្ដែងនៅក្នុងវីដេអូនេះគឺខ្ញុំយកបាទបាទវីដេអូនេះគឺឯកសណ្ឋានពណ៌ក្រហមនេះគឺមហាតុនសាយផ្លោះទេប៉ុន្តែយើងអាចចាត់ទុកថាជាទូកតែមួយចុះបាទចូលដល់ទូកទី5បាទសម្រាប់ទូកទី5នេះគឺជាទូកដែលមានឈ្មោះថាមហាខ្លាក្រហឹមធិបតីបាទទូកមហាខ្លាក្រហឹមធិបតីនេះគឺជាទូកដែលស្ថិតនៅក្នុងវត្តសវណ្ណជ្រៃមាសបាទភូមិជ្រែកឃុំបាធាយស្រុកបាធាយខេត្តកំពង់ចាមបាទទូកនេះគឺបាទកំពុងតែពេញបាទថាពេញល្បីឈ្មោះណានៅក្នុងឆ្នាំ2025នេះគឺល្បីមែនតើបាទសម្រាប់បាទមហាខ្លាក្រហឹមធិបតីបាទជាទូករបស់ខេត្តកំពង់ចាមបាទយ៉ាងណាឆ្នាំ2026បាទចាំមើលតាទូកដែលមានល្បឿនល្អល្អទាំងអស់បាទក៏អាចប៉ះគ្នាទេបាទក្នុងឆ្នាំ2026បាទចូលដល់ទូកទី6បាទសម្រាប់ទូកទី6នេះគឺជាទូកដែលមានឈ្មោះថាចៅពេជ្រកុមារបុប្ផាជ្រោយថ្មបាទទូកចៅពេជ្រកុមារបុប្ផាជ្រោយថ្មគឺជាទូកដែលស្ថិតនៅក្នុងវត្តបាទសុទស្សនារាមបាទជ្រោយថ្មសង្កាត់បឹងកុកបាទក្រុងកំពង់ចាមបាទរបស់ខេត្តកំពង់ចាមវីដេអូនេះគឺបាទខ្ញុំលើកយកមកតែ6ទូកទេសម្រាប់ទូករបស់ខេត្តកំពង់ចាមបាទខុសត្រូវខុសឆ្គងយ៉ាងណាបាទសម្រាប់បាទសីឋានដូចជាបាទឈ្មោះវត្តបាទភូមិឃុំស្រុកបាទខុសត្រូវយ៉ាងណាសូមបាទខន្តីអភ័យទោស។